តម្លៃដីធ្លីខេត្តកែបនឹងហក់ឡើងខ្ពស់ក្រោយលេចចេញនៅគម្រោងអភិវឌ្ឍតំបន់ពលទេសចរធំធំក្នុងខេត្តនេះទោះបីជាការរាតត្បាតជាសកលនៃជំងឺ COVID-19 កំពុងបង្កផលប៉ះពាល់ជាខ្លាំងដល់វិស័យអចលនទ្រព្យស្ទើរគ្រប់ទីកន្លែងទូទាំងប្រទេសប៉ុន្តែសម្រាប់ខេត្តកែបដែលជាតំបន់ទេសចរដ៏មានសក្តានុពលជាប់តំបន់ឆ្នេរភាគនិរតីនៃប្រទេសកម្ពុជានៅតែមានសកម្មភាពទិញលក់ដីធ្លីគួរឲ្យកត់សម្គាល់អ្នករកស៊ីនៅក្នុងវិស័យអចលនទ្រព្យបានអះអាងថាជំងឺ COVID-19 បានធ្វើឲ្យមានផលប៉ះពាល់ដល់វិស័យនេះជាច្រើនក្នុងនោះមានវិស័យអចលនទ្រព្យដីធ្លីនៅរាជធានីភ្នំពេញនិងបណ្ដាខេត្តមួយចំនួនទៀតមានសភាពនៅត្រឹងនិងតំបន់ខ្លះទៀតធ្លាក់ចុះក៏មានដែរតែសម្រាប់អចលនទ្រព្យទិញលក់ដីធ្លីនៅខេត្តកែបនៅតែសកម្មដដែលដោយមានកន្លែងខ្លះអាចឡើងដល់$1,000ក្នុង1មេត្រការ៉េលោកសុកកេនម្ចាស់ក្រុមហ៊ុនកំពត Street Real Estate ដែលបម្រើសេវាកម្មលក់ទិញជួលអចលនទ្រព្យគ្រប់ប្រភេទនៅខេត្តកែបនិងកំពតបានឲ្យដឹងថាកែបនិងកំពតស្ថានភាពអចលនវត្ថុមិនខុសគ្នាប៉ុន្មាននោះទេជាក់ស្ដែងយើងមើលឃើញថាស្ថានភាពទិញលក់អចលនទ្រព្យនៅខេត្តទាំងពីរនេះជាពិសេសខេត្តកែបនៅតែមានការទិញលក់ជាហូរហែបច្ចុប្បន្ននេះមានប្រជាពលរដ្ឋដែលរស់នៅក្នុងទីក្រុងភ្នំពេញបានសម្រុកមកទិញដីនៅខេត្តកែបដោយសារតែតម្លៃដីធ្លីនៅខេត្តនេះនៅតំបន់មួយចំនួនស្ថិតនៅត្រឹងដែលអំណោយផលសម្រាប់អ្នកវិនិយោគលោកបញ្ជាក់ថាចំពោះអ្នកដែលមានលុយគួរទិញដីទុកជាពិសេសដីនៅកំពតនិងខេត្តកែបព្រោះតែបច្ចុប្បន្នតម្លៃដីធ្លីនៅត្រឹងនឹងមានកន្លែងខ្លះថយចុះបន្តិចបន្តួចដែលនេះជាឱកាសសម្រាប់អ្នកដែលមានបំណងចង់វិនិយោគលើដីធ្លីការទិញលក់អចលនទ្រព្យនៅក្នុងខេត្តជាប់មាត់សមុទ្រភាគនិរតីនៃប្រទេសកម្ពុជាមួយនេះនឹងកាន់តែមានសក្តានុពលផុសផុលឡើងថែមទៀតបន្ទាប់ពីក្រសួងទេសចរប្រកាសអំពីគម្រោងសម្រាប់បង្កើនពលទេសចរធំធំចំនួន4និងគម្រោងអភិវឌ្ឍចំនួន251គម្រោងត្រូវបានដាក់បញ្ចូលនៅក្នុងសេចក្តីព្រាងផែនការមេក្នុងការអភិវឌ្ឍវិស័យទេសចរនៅខេត្តកែបដោយពលអភិវឌ្ឍទេសចរធំធំទាំង4នោះមានទីក្រុងកែបបច្ចុប្បន្នតំបន់អង្កោលតំបន់ភ្នំវ៉ានិងតំបន់ប្រជុំកោះ